គ្រប់ដល់សម្ដេចពុកជាទីគោរពគណៈពេលនេះកូនបានមកដល់ផ្ទះហើយហើយមកជួបជាមួយនឹងប្រពន្ធកូនហើយនឹងកូនចំនួន50នាក់រួចហើយអឺកូនអត់មានអីទេមានតែម្រាមដៃ10អឺថ្លែងមកគុណទៅដល់សម្ដេចពុកអឺសម្ដេចម៉ែប៊ុនរនីអឺអ្វីដែលពិសេសគឺពិតជានិយាយដោយក្តុកក្តួលមិននឹកស្មានថាកូនបានពុកត្រូវសន្តោសបណី ហើយកូនសន្យាថាគឺអត់ឲ្យមានកំហុសអត់មានអីករណីប្រើប្រាស់អំពើហិង្សាអឺមួយនេះកើតឡើងបន្តទៅទៀតនោះទេហើយកូនជម្រាបប្រាប់ជូនទៅដល់លោកពុកផងដែរថាអំពើហិង្សាមួយនេះគឺកើតចេញពីគោលដៅគឺចង់ឲ្យក្មេងគោរពឪពុកម្ដាយតែប៉ុណ្ណោះកូនគោរពអ្នកមានគុណតែប៉ុណ្ណោះដូច្នេះសូមសម្ដេចពុកទទួលការគោរពអំពីកូនអឺខេសមួយផងហើយក៏សូម អរគុណនៅគ្រប់ដឹងគុណអស់មួយជីវិតហើយនឹងអឺទូមានប្រាប់កូនកូនបាទ50នាក់នោះឲ្យគោរពនិងដើរតាមរបបមានអឺនយោបាយឈ្នះឈ្នះរបស់សម្ដេចពុកផងដែរគោរព។